គូបូតាបច្ចេកវិទ្យាកសិកម្មថ្មីដើម្បីអនាគតនាំមកជូនជើងឯកប្រដាល់លេខ1គូបូតាគូអន្តរជាតិទី1ត្រូវជាគូទី3តាមលេខរៀងរវាងកម្ពុជាជាមួយនឹងថៃទឹកទី1 Round 1បាទទឹកទី1 Round 1បាទនិយាយទៅកីឡាករថៃទេពិថៈនេះបាទមិនសូវឃើញមុខទេនៅសង្វៀនគុនខ្មែររបស់ទូទួបយ័នបាទឥឡូវជើប៉ះជាមួយលនបញ្ញាអញ្ញាកណ្ដាលគឺមីរតនៈបាទកាត់ក្តីទាត់ក្រោតរបស់លនបញ្ញាឆ្វេងស្ដាំរបស់ទេពិថៈអើយទាត់មកជើងឆ្វេងបាទទឹកទី1បាទចង់ដូចជាមិនចង់ថាកម្ដៅសាច់ដុំបាទអីទេបាទចូលមកទេពិថៈពងបាទប្រងផ្ដាច់អាកែងបត់ស្ដាំមួយទៅហើយពីទេពិថៈទេពិថៈនេះធ្លាប់ស្លាប់បោកផលសុភ័ណ្ឌបាទនៅសង្វៀនផ្សេងទេអាចាញ់ផលសុភ័ណ្ឌអញ្ចឹងបាទធ្លាប់ជួបផលសុភ័ណ្ឌក៏មិនណយដែរកីឡាករថៃនេះឥឡូវចាំមើលជួបជាមួយអាឡនបញ្ញាបាទជគង់បញ្ញាបញ្ញាបច្ចុប្បន្នគឺជាអ្នកខេត្តព្រៃវែងបាទអ្នកមានសុខកំណើតនៅព្រៃវែងមកពីស្វាយអន្តរបាទចឹងក៏សូមផ្ញើរូបភាពទាំងស្រុងជូនបងប្អូននៅខេត្តព្រៃវែងផងបាទដែលចូលចិត្តមើលគុណម៉ែបាទរបស់ទូទួបយ័នពិសេសស្រុករបស់លូនបញ្ញាឬក៏ស្រុកស្វាយអន្តរតែម្ដងបាទឆ្វេងម្ដាយរបស់ទេពិដាទឹកទី1បាទសងគ្នាមកឆ្ងាញ់ដៃដែរបាទបញ្ញាជូនបងវីកទៀវផងបាទបងវីលោកកទៀវបាទលោកមិសួរបាទនៅអូឡ িম্প ិករបស់យើងនេះបាទអរគុណសម្រាប់បាទការគ្រប់គ្រងនិងតាមដានរបស់បងបាទជកុងបញ្ញាចាប់ច្រែងជាប់បញ្ញាធ្វើម៉េចបាទមិនធ្វើអីទេអញ្ញាកដាក៏សម្រាប់ចាប់បាទឲ្យប្រឡែងគ្នាម្ដងទៅបាទបាទទាត់ក្រៅរបស់បញ្ញាស្ដាំមួយទៅរបស់បញ្ញាទាត់ដដែលកែងគប់អត់ចូលទេចាប់ច្រែងចង្គង់ហ្នឹងបានគេហៅថាអ្នកឡាំចង្គង់បាទចាប់ច្រែងនេះទៅលើមើលវាស់ចង្គង់ណាណាល្អជាងបាទឡាំនេះទៅវិញទៅមកចង់ដឹងសមត្ថភាពបាទធុងទឹកអ្នកណាល្អបាទបាទកាច់ពវលមកជុំហើយបាទអត់ចង្គង់បានទេបាទអត់បានទេបាទកំពុងរិះរោបវិធីដូចគ្នាចង្គង់បញ្ញាបាទចង្គង់របស់ទេពិតាកាច់ប្រវត្តិជគងបញ្ញាទៀតល្អមែនតើជាប់ជគងបញ្ញាទៀតអូជាប់ជាប់ជាប់ក្លេបញ្ញាជគងបញ្ញាជគងបញ្ញាឆ្វេងម្ដាយរបស់ទេពិថាកែងមកបញ្ញាចាប់ជាប់វិញហើយអត់ប្រឡែងទេទល់ជគងជាប់ទៅហើយ18 15វិនាទីចុងក្រោយទឹកទី1គាត់ក្រោបរកបញ្ញាឆ្វេងម្ដាយកែងបត់ស្ដាំរបស់ទេពិតាអូយបាទចូលកែងពេញពេញដែរចប់ទឹកទី1ចប់ទឹកទី1ទឹកទី2 Round 2ទឹកទី2 Round 2ហើយទឹកនេះគឺជាទឹកផ្ដាច់ហើយបាទពិសេសគឺទឹកទី2នេះគឺថាកលាករបាទទាំងសងខាងមិនសូវទុកមុខឲ្យគ្នាទេគឺថាផ្ដាច់បានផ្ដាច់មកទឹកទី1យើងគេថាពិចារណាខ្លះណាកុំឲ្យលឿនពេកអាទឹកទី2នេះអត់ពិចារណាទេបើថាហូបបានហូបបាទគេហូបយើងបានគឺបានហើយតែយើងហូបគេបានគឺបានដូចតែគ្នាហ្នឹងបាទឥឡូវដល់ម៉ោងលេងជង្គង់ហើយនាំបញ្ជូនដល់គូបូតាបច្ចេកវិទ្យាកសិកម្មថ្មីដើម្បីអនាគតកែងឆក់របស់បញ្ញាល្អណាស់មិញមិញ
ជង្គង់នេះហើយជង្គង់បញ្ញាបញ្ញាឡាប់ជង្គង់ល្អណាស់ជង្គង់មួយទៀតជង្គង់មកបញ្ញាជង្គង់បញ្ញាទៀតបកាយកែងបញ្ញាមួយទៀតល្អមែនទែនបាទគេថានេះលីបុថៅណាបាទបញ្ញាជូនបាទបងប្រុសបាទភ័ណ្ឌបង1000គីឡូ6ផងបាទកុមារអន់សុពន្ធចិត្តអរគុណសម្រាប់ការតាមដានរបស់បងបាទជង្គង់ទៀតរបស់បញ្ញាជង្គង់បញ្ញាទៀតបាទបបាយសិនអញ្ញាកដាមៃរតនៈបាទទេពិថៈនេះបាទត្រូវច្រើនណាស់បើតែទឹកមុខដូចធម្មតាអើមិនអីមិនទាន់ផុតផងក៏សោះបាត់ហើយមុខមិនឈឺបែរមកឈឺកន្លែងធុងទឹកហ្នឹងអូយជង្គង់ធុងទឹកម៉េចម៉េចនេះ6 2ទៅហើយ7បើអញ្ញាកដាចាប់រាប់អាចមកបន្ថែមទៅទៅប្រយោជន៍បន្តតែមិនដឹងថាទូបរួយមិនរួយទេបញ្ញាផ្ដាច់អត់ទាត់ក្រោមទាត់ក្រោមទាត់ក្រោមស្ដាំម្ដាយទៀតទាត់ក្រោមទៀតអូយទាត់ក្រោមទៀតទូបរួយមិនរួយទេបញ្ញាសម្រុកហើយចូលឆ្វេងមកវិញពីទេពិតាជង្គង់បញ្ញាជង្គង់បញ្ញាកែងបញ្ញាទៅហើយជង្គង់ជង្គង់នេះហើយជង្គង់នេះហើយអូយអាទេពិតាមិនឲ្យជង្គង់ទៀតជង្គង់ទៀតឆ្វេងទៅលាក់កម្លាំងហើយទៅតែម្ដងកសោអូយបានមិនតិចជាង15ជង្គង់ទេបាទជង្គង់នេះគឺអាវុធមុតស្រួចរបស់លនបញ្ញាហើយ7 7ហើយ8 9 10រៀបរយបាទរៀបរយត្រឹមទឹកទី2កង់ក្បែកធុងទឹកក៏ធ្លុះបាទអូយបាទកង់ហ្នឹងគឺថាលបួសសងខាងកង់ហើយធុងទឹកហ្នឹងក៏បែកបាទបញ្ញានេះថាទម្លុះគ្រប់កន្លែងតែមកបាទអូយគ្រីហើយជើងដើរបាទបាទរលកក្រោយកំពុងតែបោះចំហានទៅមុខបាទគឺលនបញ្ញានេះឯងជាកីឡាកររបស់ក្លឹបក្រសួងកាពិជាតិបាទកូនសិស្សធនសភាបាទមួយមួយល្អល្អណាស់បាទកូនសិស្សរបស់គ្រូធនសភាបាទនៅសេរីក្រោយនេះគឺថាញាក់សាច់បាទ57 60នេះគឺសម្បូរណាស់បាទនៅក្លឹបក្រសួងកាពិជាតិនេះច្រើនបាទថ្ងៃនេះបាទហូបនេះកន្លែងនេះបាទអូយចតុលខាងឆ្វេងមួយជើងនេះគឺថាបាទផ្ដាច់តែម្ដងកាភ្លឺបាទក្រមយូរហើយទាត់ក្រោមយូរហើយបង្គោលក្រហមកីឡាករលន់បញ្ញាឈ្នះកីឡាករបង្គោលខៀវដោយកីឡាករបង្គោលខៀវទេពភិផៈវិរិយហ្វាមបោះបង់ការប្រកួតនៅក្នុងទឹកទី2